សេចក្តីជូនដំណឹងស្តីពីការព្យាករណ៍អាកាសធាតុនារដូវចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរចាប់ពីថ្ងៃទី12ដល់ទី17ខែមេសាឆ្នាំ2026បើយោងតាមក្រសួងធនធានទឹកនិងឧតុនិយមដែលបានតាមដានវិភាគនិងព្យាករណ៍ស្ថានភាពធាតុអាកាសដោយផ្អែកលើបាតុភូតសកលនិងការព្យាករណ៍ពីស្ថានភាពវិវត្តនៃសីតុណ្ហភាពលើផ្ទៃមហាសមុទ្រប៉ាស៊ីហ្វិកខាងលិចមហាសមុទ្រឥណ្ឌានិងតំបន់អេក្វាទ័របង្ហាញថាបាតុភូតអេនសូអព្យាក្រឹតនៅបន្តកើតឡើងក្នុងកម្រិត 90% រហូតដល់ខែឧសភានិងថយចុះមក 70% ក្នុងខែមិថុនាឆ្នាំ2026ដោយឡែកចាប់ពីខែកក្កដាបាតុភូតអេលនីញ៉ូនឹងកើនដល់កម្រិត 50% ចំណែកឯបាតុភូត IOD ស្ថិតនៅអព្យាក្រឹតដែលស្ថានភាពបែបនេះនឹងធ្វើឲ្យធាតុអាកាសចាប់ពីថ្ងៃទី12ដល់ទី17ខែមេសាឆ្នាំ2026មានលក្ខណៈដូចតទៅតំបន់វាលទំនាបរួមមានខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ធំកំពង់ឆ្នាំងកំពង់ចាមត្បូងឃ្មុំស្វាយរៀងតាកែវព្រៃវែងកណ្ដាលនិងរាជធានីភ្នំពេញពុំមានភ្លៀងធ្លាក់នោះទេហើយមានសីតុណ្ហភាពមធ្យមអបបរមា25អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា40អង្សាសេខ្យល់បក់ពីទិសនិរដីនឹងតាក់សិនមានល្បឿនមធ្យម3ម៉ែត្រក្នុង1វិនាទីតំបន់ខ្ពង់រាបរួមមានខេត្តកំពង់ស្ពឺឧត្តរមានជ័យបៃលិនរតនគិរីព្រះវិហារក្រចេះស្ទឹងត្រែងមណ្ឌលគិរីជួរភ្នំដងរែកនិងតំបន់ជួរភ្នំក្រវាញពុំមានភ្លៀងធ្លាក់នោះទេហើយមានសីតុណ្ហភាពមធ្យមអបបរមា26អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា40អង្សាសេខ្យល់បក់ពីទិសនិរដីនឹងតាក់សិនមានល្បឿនមធ្យម2ម៉ែត្រក្នុង1វិនាទីតំបន់មាត់សមុទ្ររួមមានខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោពុំមានភ្លៀងធ្លាក់នោះទេហើយមានសីតុណ្ហភាពមធ្យមអបបរមា25អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា36អង្សាសេខ្យល់បក់ពីទិសនិរដីនឹងតាក់សិនមានល្បឿនមធ្យម3ម៉ែត្រក្នុង1វិនាទីយោងលើការព្យាករណ៍អាកាសធាតុដូចបានជម្រាបជូនខាងលើសូមសាធារណជនអាជ្ញាធរដែនដីនិងស្ថាប័នពាក់ព័ន្ធមេត្តាយកចិត្តទុកដាក់ខ្ពស់ក្នុងការថែទាំសុខភាពពីការកើនឡើងនៃសីតុណ្ហភាពនិងប្រុងប្រយ័ត្នខ្ពស់អំពីហានិភ័យនៃភ្លើងឆេះព្រៃផ្ទះសម្បែងនិងទ្រព្យសម្បត្តិផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុនៅក្នុងរដូវចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរខាងមុខនេះហើយក្រសួងធនធានទឹកនិងឧតុនិយមនឹងបន្តធ្វើការតាមដានវិភាគអំពីស្ថានភាពធាតុអាកាសដើម្បីជម្រាបជូនជាបន្តបន្ទាប់ក្នុងករណីមានការប្រែប្រួលអាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មាន